សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបងប្អូនអើយមកបង្ហាញបន្លែមួយមុខដែលបងប្អូនខ្លះក៏គាត់បានស្គាល់បងប្អូនខ្លះទៀតក៏អត់បានស្គាល់ដែរនិយាយអស់ទៅក្មេងៗជំនាន់ក្រោយនេះគឺគាត់ថាអត់សូវស្គាល់លឹកនេះទេចំពោះខ្ញុំហ្នឹងគឺថាចូលចិត្តខ្លាំងណាស់បន្លែហ្នឹងបន្លែហ្នឹងគឺហៅថាលឹកប្រាច់ណាបងប្អូនចាហើយខ្ញុំនិយាយទៅមួយអាទិត្យខ្ញុំហូប5ថ្ងៃ6ថ្ងៃហើយភាកច្រើនបងប្អូនពុកម៉ែបងប្អូនយើងគាត់យកទៅស្លកោស្លម្សៅឬក៏ស្លសម្លក់អីចឹងណាតែចំពោះខ្ញុំវិញបងប្អូនយកមកត្រឡប់តែជាមួយនឹងប្រេងខ្យងពេលខ្លះគឺត្រឡប់ជាមួយនឹងពងទាមកក្របឆាលេខគ្នាចឹងណាតែថ្ងៃនេះគឺខ្ញុំយកវាមកហ្នឹងគឺថាឆាតាទេហ្មងបងប្អូនអត់ដាក់ពងទាអត់ដាក់ប្រេងខ្យងទេហើយចង់ប្រាប់បងប្អូនថាបន្លែមួយមុខនេះស្លឹកវាជ្រប់ជ្រប់ឆ្ងាញ់មែនតែនអត់ចេះរលួយទេយើងឆាយូរស្លយូរងាស់ຫມិច្ចហ្នឹងក៏វាអត់រលួយដែរនៅតែជ្រប់ជ្រប់ឆ្ងាញ់ហើយតម្លៃវិញក៏រៀងថ្លៃគួរសមដែរណាបងប្អូនមួយបាច់ប៉ុណ្ណេះហ្នឹងគឺ1500រៀលបងប្អូនអើយប៉ុន្តែដែលថាបន្លែធម្មជាតិហើយឆ្ងាញ់ទៀតអញ្ចឹងអត់សូវសាយប៉ុន្មានទេតែញ៉ាំហ្មងទៅដូចថាវាមិនសវោដូចលឹកបាសយើងតាមផ្ទះអីមានគ្រប់ផ្ទះអីចឹងណាបន្លែនេះមួយឆ្នាំមានតែមួយរដូវទេបងប្អូនខែដែលសវោនោះគឺខែ2ហើយចាប់ផ្ដើមមានចាប់ផ្ដើមខែ1ខែ1ខែ2ខែ3នោះមានហើយបងប្អូនគាត់ថាចុងខែ3ចូលខែ4នោះវាអត់សូវសវោដូចក្នុងខែ2ទេហើយបើតាមតែខ្ញុំដឹងបន្លែប្រភេទនេះមានដុះនៅតាមចាកាព្រៃភ្នំអញ្ចឹងណាបងប្អូនប៉ុន្តែឥឡូវនេះខ្ញុំលើកថាមានគេប្រវៅមែកប្រវៅអីដាំទៀតហ៎ឃើញគេខាងគេនិយាយថាប្រវៅមែកអីហ្នឹងលក់មួយមែកមិនមួយមែកមិនមួយកូនមិនអញ្ចឹងណាបងប្អូនឃើញគេផុសលក់តែអត់ដឹងថាមិនដែរបើយកមកដាំមកខ្ញុំអត់ដឹងដែរអញ្ចឹងណាគាត់ថាបន្លែបើខ្ញុំបន្លែខ្ញុំទិញនេះមិនដឹងថាទិញពីអ្នកដែលគាត់ដាំឬក៏គាត់ទៅបេះតាមព្រៃភ្នំក៏មិនដឹងដែរចាគាត់ដឹងថារុក្ខជាតិប្រភេទនេះបន្លែមួយមុខនេះគឺថាឆ្ងាញ់ណាបងប្អូនជាពិសេសចាស់ចាស់ដូចជាម្ដាយខ្ញុំអីហ្នឹងគាត់ប្រាប់តែឃើញគាត់យកមកលោម្សៅលោកកូលោអីហើយហើយគាត់ក៏ប្រាប់ដែរថាយើងយកមកត្រឡប់ទៅជាមួយប្រេងខ្យងហ្នឹងក៏ឆ្ងាញ់ដែរកូនអើយអញ្ចឹងខ្ញុំក៏ធ្វើតាមបងប្អូនមានអីជាប់ចិត្តរហូតខ្ញុំហូបសឹងរាល់ថ្ងៃនេះបងប្អូនមកបាច់មិញហ្នឹងគឺបេះបានប៉ុណ្ណឹងណាបងប្អូនអញ្ចឹងចំពោះខ្ញុំម្នាក់ឯងគឺហូបក្រាន់ហើយដោយសារអ្នកទេខ្ញុំហ្នឹងក៏មិនសូវចូលចិត្តទេបន្លែបៃតងឬក៏បន្លែអីផ្សេងផ្សេងនោះពាក្យច្រើនក៏ហូបតែសាច់តែក៏អីផ្សេងផ្សេងអញ្ចឹងណាបន្លែហ្នឹងគឺថាលើខ្ញុំទាំងអស់ហើយចាប់បន្ទាប់ពីរៀបរាប់យ៉ាងវែងអនឡាញមកឥឡូវនេះចាប់ផ្ដើមដាក់ភ្លេងឲ្យក្ដៅដាក់បំពងខ្ទឹមយើងឲ្យឡើងក្លិនឈ្ងុយហើយចាប់ផ្ដើមចាក់បន្លែយើងចូលតែម្ដងអត់មានអីប្រវាក់ទេបងប្អូនដាក់តែបន្លែប៉ុណ្ណេះត្រឡប់យកត្រឡប់យកដាក់តែអំបិលបន្តិចទឹកផ្សេងបន្តិចហើយលួចមីចេញបន្តិចគឺរួចរាល់ឆ្ងាញ់ទៅហើយបងប្អូននៅបន្លែហ្នឹងនិយាយមែនអត់កុហកបងប្អូនទេបើសិនជាបងប្អូនចង់សាកអីអាចសាកបានហើយបងសិនជាបងប្អូនថាចង់យកទៅលោកកោវិញលោកម្សៅរោបហាអីវិញស្លាក់ពេងស្លាក់អីហ្នឹងក៏ត្រូវដែរបងប្អូនអើយឆ្ងាញ់មែនតែននេះខ្ញុំធ្វើបែបនេះធ្វើបែបលឿនហើយដោយសារតែខ្ញុំចូលចិត្តធ្វើអញ្ចឹងវាឆ្ងាញ់ផងអត់ចំណាយពេលយូរទេអញ្ចឹងហើយខ្ញុំធ្វើអញ្ចឹងរាល់ថ្ងៃមួយអាទិត្យអីខ្ញុំហូប5ថ្ងៃទៅហើយបងប្អូនអើយចូលចិត្តមែនតែនយាយមែនបន្លែធម្មជាតិល្អណាស់បងប្អូនហូបតែមិនខុសទេចាបងប្អូនថ្ងៃនេះវីដេអូក៏មានតែប៉ុណ្្នឹងដែរចង់បង្ហាញបងប្អូនពីបន្លែធម្មជាតិរបស់យើងមួយមុខនេះថាអត្ថប្រយោជន៍វាល្អហើយឆ្ងាញ់ទៀតអញ្ចឹងណាបងប្អូនចាឥឡូវនេះឆ្អិនហើយបងប្អូនដល់ពេលឆ្អិនទៅរៀងធំបានប៉ុណ្ណេះដែរប៉ុន្តែយើងផ្សាយផ្សំជាមួយនំហូបផ្សេងទៀតទៅគឺថាបានមកពេលហើយណាបងប្អូនចាឆ្ងាញ់ឆ្ងាញ់ងាយងាយស្រួលស្រួលចាអរគុណបងប្អូនទាំងអស់គ្នាជម្រាបលា